ទេហ៎បានស្មូតដល់ទៅស្អីវាកែឡើយតលាកទៀបបីដឹងអើរបូតអីដឹងណាមើលចុះមើលមករបូតអីវាវាពេញណាអើវាពេញនឹងឯងអានេះតែពេញអញ្ចឹងជួបើស្មៅលក្រាស់ខ្មឹកស្មៅក្រាស់យន់យោមអើយបាទទៅពោះម៉ាស៊ីននេះកាត់ស្អាតញញោមើលវាស្មើល្អហ៎ពោះស្មើល្អហើយកាត់តែម្ដងជ្រាញ់ញញឃើញប៉ុន្តែវាបញ្ហាត្រង់តែពេញវាលលួតពេញវាលលួតមើលមិនទាន់បានមកជូរផងលលួតប៉ាត់ហើយបោចរានបោញាតញោមកាត់ស្មៅបងកាត់ស្មៅនៅវត្តស្វេះកេមរារាមស្ថិតនៅភូមិពេរីពោក្រុងប៊ីលក្រុងប៊ីយ៉ែនរដ្ឋនីបែនប្រទេសស្វេះញាតញោមឃើញនេះស្មៅកន្លែងនេះតើបនឹងយើងផ្ដាច់ទឹកព្រោះផ្ដាច់ទឹកខាងលើមកបានវាស្ងួតដីហ្នឹងញាតញោមបានស្ងួតដីយើងបោឡានបើកើតមកពីមុនអត់កើតទេញញោមព្រោះវាសើមព្រោះសើមដោយសារវាមានទឹកទយោវាបែកទេញញោមតែឥឡូវស្ងួតហើយច្រើនពោស្ងួតអញ្ចឹងបើអត់កាត់ទេអង្គុយលេងអត់កើតទេញញោមស្មៅត្រាស់ព្រោះខែនេះខែក្តៅខែយើងត្រូវអង្គុយក្រោមដើមឈើអូឆាន់ជាងហាន់សេងសេងក្រោមដើមឈើសំដែងមតិពោសំដែងមតិទេសនាផ្សេងៗក្រោមដើមឈើពោខែនេះហ្នឹងញោមហ្នឹងហើយ
ហើយគេគេជេរហុយហុយក្រោមដើមឈើដែរតែគេថាលោកចង្រៃស្អីទេសនាក្រោមដើមឈើគេទេសនាលើក្រែឲ្យទេសនាក្រោមដើមឈើមុនហ្នឹងហើយញាតិញោមនៅមើលសំបីសัตว์ក៏វាជួយជួយអបអសាតូរីគុណកាត់ឲ្យស្អាតសัตว์ស្រួលគ្វិចសัตว์នឹងយំរស់ហ្នឹងសัตว์អីគេទេពោច្រានពោញាតិញោមថ្ងៃ28ទេបែបហ្នឹង28មិថុនា2023ចឹងដល់ថ្ងៃសៅរ៍យើងអត់តនេទេចឹងកាត់ថ្ងៃហើយព្រោះថ្ងៃអត់រៀនបងបោបេតក៏អត់រៀនអាត្មាក៏អត់រៀនអូចឹងហើយយើងកាត់ជាភាសាខាងក្រោមនេះព្រោះឲ្យវាស្អាតឲ្យវាជ្រះឲ្យវាស្លាស់ទៅច្រានពោហើយគ្មានស្រួលណាទេស្រួលយើងនឹងឯងព្រោះញាតិញោមក៏នៅផ្ទះក៏ទេយើងនេះបាននៅវឿតបែកកាត់ស្អាតក្រាលកតេលចងរឹងចឹងអីមិនបាច់ទេញ៉ាឆាន់ចង្ហាន់នេះអីនោះនេះបដោយញោមចង់បែកខ្លៃធ្វើខ្លៃធ្វើស្រាច់មិនទេឆែតាឆែតទៅមុខអីមិនទៅទៅទៅគេទៅវាដាក់ធូបនេះធូបយកគេផលប្រយោជន៍ទុកធ្វើជីយានេះទុកធ្វើជីធ្វើលក់ទឹកគ្រឿងអត់មានជីអាចជ្រុងអីឆ្នាំនេះអត់មានអាចគោឯងញោមដោយសារនេះអាដីនេះគេធ្វើគេដាំពោតចឹងអត់មានគោជួអាចដាក់ឯលោះគេទៅវិញមកពលួតសិនអូសនេះពីរនាក់សិនមកអូសនេះសិនកាតទេញញោមអូសឈើយកទៅចោលសិនបានដាច់ដឹងដាច់ទេព្រោះរបូតទេ
អូនេះយកទៅដាក់នោះហ្នឹងអានេះអូមកនេះឯងអត់រួចទេបាទអត់ຕົកដាក់ទៅហ្នឹងដាក់ចោលទៅដាក់ខ្សែលោះខ្សែកោគេអានេះម៉ៃឆើបាក់ថ្ងៃមុនវិញហ៎មកឈើបាក់ព្រោលោកមិនរូទេធ្ងន់ណាស់ធ្ងន់ណាស់បាក់ឆ្វោកញញោបាក់ដើមឈើបានតោញៀនញោមកាត់ស្មៅអុយផាងបោបេតលុកដបោឡានមិនទុទៀកខ្សែលូសគេញញោមទៀកខ្សែលូសខ្សែគោគេឥឡូវបាច់លូសគេបាត់ទៅហើយមកលុកបើកាប់ពេកបោចរានបោញោមញៀបជួនរួមជាតិទាំងនៅក្នុងប្រទេសស្វីសទាំងនៅក្រៅប្រទេសស្វីសនានាចរានបោញាតញោមគ្រប់គ្នាពីទឹកដីនៃប្រទេសស្វីសទីនេះកន្លែងនេះគឺវត្តស្វីសខេមរារាមញាតញោមអញ្ចឹងយើងកាត់ស្មៅព្រោះកាត់ស្មៅបងបោបេតមៀបោអត្រាក់តឿថ្មអត់ចេះទេអញ្ចឹងថ្មអត់ចេះបោអត្រាក់តឿទេញាតញោមអញ្ចឹងបងបោបេតចេះចេះបោម៉ាស៊ីនតែឥឡូវលោកកាត់អែពេកទៅក៏ដាច់ខ្សែលូសគេដាច់អីតបេតដាច់អីអត់ទេវារបូតវារបូតទេអីរបូតធ្នេរបូតធ្នេអឺ
ៃដែលគេតាក់ក៏រ៉ាក់ច្រានពោញៀនញោមវត្តស្វេះខេមរ៉ារ៉ាមបងខែនេះខែកាត់ស្មៅបងបើមិនកាត់ទេវែងលឿនណាស់បងតាតបេតអូអានេះចេញសិនអូសិនណាអូដាក់ប៉ដេចេះកណាអូមិនរួចទេអូសិនណានោះដាក់បឈោតែនោះអាទេដាក់នេះដាក់ទៅនេះបើយើងបឈោទៅឈោមិនកើតគឺឈោកើតតាអូតកលាំងដែរបឈោកើតដែរស្អាប់លើមនុស្សអានោះអត់ទេជាងាយជាងាយបដាអសនសិនទៅជួយបើកាត់អឺបាទសំញ្ញទៅត្រឹមនឹងម៉ាស៊ីនតខ្សែហើយអាម៉ាស៊ីនអាដើមឈើនោះវានេះហ្នឹងញុំវាដាច់ខ្សែភ្លើងអូអូជឿនៅខាងអាមកខាងមកនេះទៅរួចបោះអិចអេតើនេះអរេទៅ2អង្គទៀតទៅហើយដល់នោះបាទដល់ណាអូដល់មើលអានេះកាត់ទៅនេះកាត់ទៅនេះទៅយកកាត់វិញលឿនៗវិញទីកាអាយ៉ាអីបងមិនកើតកើតទេនេះសំខាន់លើកទៅឈោឲ្យបានសិនអាយ៉ាអីអូកោតទៅហ៎ដាក់មកទីទីកាប់ទីកាប់អូយអូទឹកលក់លក់តែអីទៅបងចូលយើងបោមិនមកកាអីទុកវាមកបោឆ្វាយចេះទៅហ្នឹងតាមតាស្តាមឯងយកនេះចេញហូចាំមើលទៅជាក់មកទៅណោហ្នឹងមិនមើលក្រោយផងដៃបើកទៅតមុខអត់មើលក្រោយOh.
ច្រើនណាស់ញាតិញោមThank you.
ពេញដល់ទៀងពេញអត់ពេញបែរលួតបញ្ញាយពេញអានឹងតែពេញអាទាំងហើមវាវាលួតជួយអារពេញទាំងហើមវាលួតញ៉ាំញ៉ាំណែនវាឆ្លក់ឆ្លក់ច្រមុះវាមកវាម៉ាស៊ីនជះហេញ៉ាំញ៉ាំបើម៉ាស៊ីនថ្មីវាពេញល្មិចគឺវាមិនលួតទេតែម៉ាស៊ីននេះយូរហើយ20ឆ្នាំជាងហើយចាស់ប្រើនឹងខ្ជិលប្រើទៅចេះវាពេញកាពះពេកពូពីធានាណារបស់ចាស់របស់ចាស់ជាងហើយមនុស្សយើងដល់ទៅចាស mày nè ọt cắt phải mần ọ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  robot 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 trua nạ chira chò hay lại bạc mấy bạc chảo mà xài ọt miên tơ liệ phlai khnia ơ chẹ tơ miên mọn bạn prêng mọn bạc mần tơ liệ phlai hay bạc chảo bạc a này ka bạc cần smai mèn bạc cắt smai tí បើកិនស្មៅចាំមកបើកធូរហ្នឹងអូប្រាប់គ្នាច្រានតោច្រានតោញញើមកាត់ស្មៅនៅគាត់ពេកម្ដងណាThank you.
ឡើងទូលហ៎ឯងឡើងទូលឡើងទូលច្រានពោច្រានពោញាតិញោមពូខែកាត់ស្មៅញាតិញោមខែកាត់ស្មៅញាតិញោមអើយផ្លែច្រានណាស់នេះសេះផ្លែប៉មបងផ្លែឡើងទួនដើមញាតិញោមមើលនេះទួនដើមអូយមានណាបេះស៊ីគ្មានណាបេះឆាន់ទេញាតិញោមអើយអូសេះផ្លែប៉មបងយ៉ាងរដូវនេះគឺរដូវផ្លែឈើសបោញញោមផ្លែឈើរីផ្លែស្ត្រប៊ឺរីផ្លែប៉មផ្លែតាពីងបាយជូរបោតស្អីស្អីក៏មានដែរញញោមបន្លែផ្លែឈើហើយនៅដីចំការវត្តស្វេះកាមេរ៉ារាមយើងគឺកំពុងតែដាំព្រមទាំងបានផលទេទាំងស្ពៃទាំងតកូនទាំងសាឡាត់ខាត់ណាពេងប៉ោះអូខ្ទឹមបារាំងខ្ទឹមបារាំងខ្ទឹមខ្មែរអីញញោមគ្រប់សពបែបយ៉ាងទាំងអស់ហ្នឹងឯងតែមិនទាន់បានផលញញោមអូជាងពីវត្តស្បេះកាមេរ៉ារាមញញោមស្ថិតនៅភូមិពារីក្រុងឌីលក្រុងThank you.
ពេញហ្នឹងអើលុយបុកកលឈើនេះអីThank you.
ពេញកកូតអីដឹងបុកបុកដើមឈើបុកដើមឈើក៏លលួតដែរណាវាស្មានតែមនុស្សវាជួយយើងអស់ហើយមកជាហិងកណៃអស់ហើយតាវាមាន sensor វាប៉ះតប៉ះស្អីមានឧបសគ្គតិចវាលលួតម៉ាស៊ីនញញោមឬក៏យើងចោះតែយើងចោះពីយើងអង្គុយក៏វាលលួតបើកាត់តាកន្លែងស្លាស់ស្លាស់ទៅប្រយ័ត្នអត់រួចអាស្លាស់ស្លាស់ហ្នឹងដល់ធាននោះតកាត់តាស្លាស់ហ្នឹងទៅThank you.
ហើយអស់ចិត្តហើយយតាមកឆ្វាច់តិចទៅ
មិញវត្តកាត់ចូលឡៃបើកមិញចោលហ្នឹងបើកកាច់រៀងហ្នឹងអេអ្នកបជាឡាននេះដល់កលវល់ដល់ភ្លេច